ចឹងHi my name's Ella សួស្តីខ្ញុំឈ្មោះ Ella and this is my family ហើយនេះគឺជាគ្រួសាររបស់ខ្ញុំនេះរូបថតនឹងស្ដាំដៃនេះ My father's name is Robert ឪពុករបស់ខ្ញុំឈ្មោះ Robert he's a teacher គាត់ជាគ្រូបង្រៀន My mother's name is Adele បាទ Adele ម្ដាយរបស់ខ្ញុំឈ្មោះ Adele she's French បាទគាត់ជាជនជាតិបារាំង and she's a nurse ហើយគាត់ជាគិលានុបដ្ឋាយិកា My sister's name is Susie បងស្រីខ្ញុំឈ្មោះ Susie she's 21គាត់មានអាយុ21ឆ្នាំ she's a student at university ហើយគាត់ជាសិស្សនិស្សិតនៅសាកលវិទ្យាល័យ My brother's name is Lam បងប្រុសរបស់ខ្ញុំឈ្មោះ Lam he's 18គាត់អាយុ18ឆ្នាំ and he's at school ហើយគាត់រៀននៅសាលាវិទ្យាល័យបាទ This is a photo of my cat នេះគឺជារូបថតឆ្មារបស់ខ្ញុំ My cat's name is Tiger ឆ្មារបស់ខ្ញុំឈ្មោះ Tiger His favorite food is fish ហើយម្ហូបដែលវាចូលចិត្តគឺត្រី